ជំរាបសួរបងប្អូនទាំងអស់គ្នាមកថ្ងៃនេះយើងយឺតទៀតណាយឺតជាងម្សិលមិញម៉ោង9ជាងហើយណានៅបង្ហើយការងារអញ្ចឹងក៏ចូលមកជួបបងប្អូនទាំងអស់គ្នាបន្តិចទៅដើម្បីស្រាយចម្ងល់ហើយនឹងជម្រាបពាក់ព័ន្ធទៅនឹងភាពស្លន់ស្លោរបស់បងប្អូនមួយចំនួនដែលទិញមាសនៅតម្លៃ424កាលពីម្សិលមិញថ្ងៃនេះធ្លាក់មក411ហើយឥឡូវនេះវាកំពុងតែបន្តធ្លាក់បន្តិចទៀតហើយណាឥឡូវនេះកំពុងតែធ្លាក់ទៀតហើយខ្ញុំមើលអានឆេងជូនថាធ្លាក់ប្រហែលទៀតហើយធ្លាក់ទៀតហើយណាធ្លាក់ទៀតហើយតម្លៃឥឡូវនេះណាអញ្ចឹងយើងរងចាំមើលថ្ងៃស្អែកបន្តធ្លាក់ទៀតឬក៏នឹងងើបឡើងមកវិញអញ្ចឹងចំណុចដែលខ្ញុំចង់មកជម្រាបបងប្អូនទាំងអស់គ្នានៅថ្ងៃនេះទាំងដែលវាល្មមដល់ពេលសម្រាប់ហើយតែខ្ញុំអត់សម្រាប់ខ្ញុំនឹងមកជម្រាបបងប្អូនទាំងអស់គ្នាបន្តិចហើយក៏ចូលរួមចំណែកថាចូលរួមចំណែកក៏បានថាមកកាត់បន្ថយភាពស្លន់ស្លោឬក៏មកពង្រឹងផ្នែកស្មារតីណាចូលរួមពង្រឹងផ្នែកស្មារតីទៅបងប្អូនមួយចំនួនដែលគាត់ទិញមាសនៅម្សិលមិញតម្លៃថ្លៃ424ណាម្សិលមិញឥឡូវនេះចាក់ស្ដែងនេះចុះមក411ហើយឥឡូវនេះកំពុងតែបន្តចុះទៀតហើយអញ្ចឹងបើសិនជាចុះទៀតពួកគាត់ដឹងតែភ័យទៀតហើយតែខ្ញុំចង់ជម្រាបបងប្អូនថាមាសយើងទិញរបស់ទ្រព្យទុកនឹងដៃនឹងខ្លួនយើងកុំបាច់បារម្ភមិនទិញម្សិលមិញលក់ថ្ងៃនេះទេបងប្អូនឃើញចំនួនតួលេខថាខាតក៏ប៉ុន្មានប៉ុន្តែបើយើងអត់ទាន់លក់វាអត់ទាន់ខាតទេបើយើងអត់ទាន់លក់មាសគឺអត់ទាន់ខាតទេបងប្អូនប្រើពេលរងចាំណាប្រើពេលរងចាំបន្តិចអាចថា3ខែឬក៏6ខែទៅមុខទៀតមាននឹងវាឡើងហើយដូចខ្ញុំជំរាបបងប្អូនជារឿយៗហើយថាបើយើងលុយយើងអត់ប្រើប្រាស់អីទេលុយយើងទុកប្រើប្រាស់នៅរយៈពេលណាមួយដែលចាំបាច់ទេមានន័យថាលុយយើងសំរយៈពេលយូរអញ្ចឹងយើងយកមកទិញនេះហើយមិនតាមហាងឆេងនេះក៏បានចាំថ្ងៃណាមួយគេប្រាប់ថាអូយមានឡើងថ្លៃខ្លាំងចាំយកមកលក់ឬក៏ចាំទៅមើលហាងឆេងហ្នឹងក៏បានដែរក៏បានបុកទ្រូងណាអញ្ចឹងពាក់ព័ន្ធជាមួយការទិញមាសហ្នឹងបងប្អូនត្រូវតែចេះពង្រឹងស្មារតីខ្លួនឯងពង្រឹងផ្នែកអារម្មណ៍ឲ្យនឹងបន្តិចបានអត់ធ្វើឲ្យយើងនឹងខាតលុយទេណាអត់ធ្វើឲ្យយើងខាតលុយទេភ្ញៀវមកទិញថ្ងៃតម្លៃខ្ពស់មួយណាក៏គាត់តែងតែស្រែកដែរទិញកាលពីចំនួន250មានឡើងពី230ឡើងមកដល់250គាត់ទិញគាត់ថាឡើងថ្លៃណាវាថ្លៃណាស់ក៏ប៉ុន្តែឥឡូវនេះជាក់ស្ដែងឡើងដល់ប្រហែលហើយនៅពេលដែលឡើងពី250មកដល់280ពេលមកទិញស្រែកទៀតថ្លៃណាស់ប៉ុន្តែ280ក៏វាចុះវិញសិនដែរហើយជំរាបសួរបងប្អូនទាំងអស់គ្នាជំរាបសួរខ្ញុំទិញកម្ម150 400ក៏មិនលក់ដែរទុកជាទ្រព្យជាប់ខ្លួនចាត្រឹមត្រូវទេអូនបើកាលណាយើងចង់លក់តែយើងត្រូវការលុយចាំបាច់ប៉ុន្តែសម្រាប់អ្នកទិញលក់យកចំណេញអាចយកឱកាសនេះអាពេលឡើងថ្លៃខ្លាំងលក់បានណាលក់បានពេលដែលយើងទិញនៅតម្លៃ150 200អីហើយយើងត្រូវការលុយចំណេញនៅតម្លៃ400ជាងនេះក៏ល្មមសំគួរដែលយើងអាចលក់បានដែរណាអាចលក់បានដែរនេះជាក់ស្ដែងណាអ្នកគាត់ទិញធូរគឺគាត់យកមកលក់ថ្ងៃនេះថ្ងៃនេះមិនក្រោម100កន្លងទេទិញចូលណាអត់ក្រោម100កន្លងទេហើយនិយាយហើយបើច្រើនដែរខ្ញុំ10កន្លង20កន្លងណា10កន្លងក៏ច្រើនក្នុងថ្ងៃនេះនិយាយហើយជើតែនិយាយមុននឹងឯងណាហើយមានសម័យខ្ញុំនិយាយហើយអត់ដែរអញ្ចឹងនេះបើសិនជាមាននេះវិញមានគីឡូយើងកាត់ទៅជូនបងប្អូន1កន្លង2កន្លងអញ្ចឹងណាចាយឆាតឡើយអត់តបក្នុងឆាតទេតំណងមិនបានទៅដល់ហាងរួចចាអូនសូមអធិស្ឋានដែរសម្រាប់ការខកខានក្នុងការឆ្លើយឆាតនៅក្នុងเพจចាអូននេះយើងជួយមកដល់ហាងច្រើនមែនតើនិយាយរួមទៅតាំងពីសម័យថ្ងៃនេះគឺក្រុមការងារដាច់បាយទាំងអស់គ្នាការនៅ300អត់ទិញឡើយដល់400ចាការនៅ300គឺថ្លៃណាស់អត់ទិញទេរងចាំវាចុះបន្តិចក៏ប៉ុន្តែវាអត់ចុះទេវាឡើងទៅដល់400ជាងចាមានចុះច្រើនថ្ងៃហ្នឹងគឺចុះច្រើនល្ងាចនេះចុះថែមទៀតអញ្ចឹងស្អែកហ្នឹងគឺនឹងបន្តចុះទៀតបើសិនជាហាងចេះអត់ងើបមកវិញណាក៏ប៉ុន្តែទោះជាមានចុះប៉ុណ្ណឹងមែនតែមាននេះទេនៅលើទីផ្សារគឺអត់មានមាសលក់ទេហើយតម្លៃមាសនៅស្រុកខ្មែរយើងណារៀងថ្លៃជាងទីផ្សារអន្តរជាតិបន្តិចប៉ុន្តែបើនៅវៀតណាមហើយនៅថៃវិញថ្លៃជាងខ្លាំងយើងលក់នៅនេះ4100ជាងនៅវៀតណាមលក់4300ជាង4300ជាង4200ជាងតាមហាងអញ្ចឹងណាថ្លៃជាងយើងក្នុងមួយតឡឹង$100ជាងទៅ200អញ្ចឹងសម្រាប់តម្រូវការនៃការទិញមាសគឺច្រើនមែនតើពាក់ព័ន្ធជាមួយគោលនយោបាយរបស់សហរដ្ឋអាមេរិកទាក់ទងទៅនឹងការដំឡើងពន្ធដែលគេឲ្យឈ្មោះថាសង្គ្រាមពាណិជ្ជកម្មណាអញ្ចឹងវាពាក់ព័ន្ធមួយរឿងហ្នឹងដែរដែលធ្វើឲ្យតម្លៃមាសហ្នឹងប្រែប្រួលខ្លាំងជា13,800ក្នុងឆ្នាំ2025ហើយជា13,800ចាហ្នឹងហើយមិនសាច់គាត់បានព្យាករណ៍ដែលខ្ញុំជំរាបបងប្អូនម្សិលមិញពាក់ព័ន្ធទៅនឹងការព្យាករណ៍របស់ស្ថាប័នធំណាថាមានវានឹងឡើងដល់3,800ក្នុងមួយអោន3,800ទៅ3,800ក្នុងមួយអោននៅដំណាក់ឆ្នាំ2025នេះអញ្ចឹងបងប្អូនទាំងអស់គ្នាកុំបារម្ភកុំស្លន់ស្លោណាបើយើងទិញពេលថ្លៃហើយយើងសង្ងំទៅយើងមើលឃើញលេខវាចុះឃើញហាងឆេងវាចុះហ្នឹងយើងខាតជាតួលេខទេអត់ខាតជាលុយយើងទេនៅពេលដែលយើងលក់មាសហ្នឹងចាញ់បានយើងខាតលុយយើងបាត់លុយវាខុសពីអ្នកលេងហាងឆេងវាខុសពីអ្នក trade នៅក្នុង forex ណាខុសគ្នាស្រឡះខ្ញុំបញ្យល់បងប្អូនម្ដងហើយពាក់ព័ន្ធជាមួយការ trade និងការទិញមាសយកទៅទុកនៅផ្ទះគឺវាសុវត្ថិភាពបើសិនជាលុយដែលបងប្អូនយកមកទិញហ្នឹងអត់មានតម្រូវការប្រើប្រាស់ទេបងប្អូនមានពេលក្នុងការរងចាំណាមានពេលក្នុងការរងចាំរហូតដល់6ខែឬក៏1ឆ្នាំក៏បានដែរព្រោះយើងអត់ទាន់ត្រូវការប្រើប្រាស់លុយហ្នឹងទេអត់ចាំបាច់អីត្រូវទៅលក់ទេអញ្ចឹងបងប្អូនទុកសិនរហូតដល់ទៅ6ខែក្រោយឬក៏1ឆ្នាំក្រោយកុំទិញម្សិលមិញថ្ងៃនេះយកថោកភ័យស្លន់ស្លោច្រឡំយកមានលក់ខ្ញុំជម្រាបម្ដងទៀតណាបងប្អូនកុំស្លន់មិននិយាយអ្វីច្រើនគ្រាន់តែសរសើរបងស្រីអ្នកលក់ដែលធ្វើឲ្យអ្នកទិញមានទំនុកចិត្តចាអរគុណច្រើនអរគុណយកចិត្តមើលចានិយាយចាអរគុណដូចគ្នាអរគុណហើយជំរាបសួរបងប្អូនទាំងអស់គ្នាណាអរគុណច្រើនអញ្ចឹងបងប្អូនលក់មកខ្ញុំទិញក៏ខ្ញុំលក់ជូនដែរណាប៉ុន្តែភាគច្រើនថ្ងៃម្សិលមិញតម្លៃ424ខ្ញុំខាត់បងប្អូនច្រើនណាភ្ញៀវដែលមកទិញគឺខ្ញុំខាត់ច្រើនខ្ញុំថាកុំទិញអីមានថ្លៃណាវាយ៉ាងឡើងថ្លៃហើយបើសិនជាឧទាហរណ៍ថាមានលុយទិញ10កន្លងយើងអាចចែកជា2សិនណាយើងអាចទិញ5កន្លងសិនទៅរងចាំមើលបន្តិចទៀតបើសិនជាវាបន្តឡើងទៀតបើយើងបានទិញ10កន្លងរួចហើយណាអាចទិញ5កន្លងរួចហើយយើងក៏នឹងមានឱកាសចំណេញ5កន្លងដែលទិញមុននេះដែរប៉ុន្តែបើសិនជាវាចុះមកវិញយើងសល់លុយ5កន្លងដើម្បីទិញតម្លៃធូរថ្លៃនេះទុកជាមួយតម្លៃថ្លៃវិញអញ្ចឹងណាហ្នឹងគឺជាអីដែលខ្ញុំតែងតែជំរាបភ្ញៀវក៏ប៉ុន្តែគាត់ស្ដាប់ទេគាត់ជឿទេព្រោះថ្ងៃម្សិលមិញគឺអត់មានមាសនៅក្នុងស្តុកទេខ្ញុំសូមតែខ្ញុំខ្លួនឯងចាំជំរាបបងប្អូនថាចេះខ្ញុំខ្លួនឯងក៏ខ្ញុំអត់ហ៊ានលក់ចោលដែរលក់ចំហដែរគឺលក់ត្រាតែទិញមាសនឹងបានតែខ្ញុំយកមកលក់ឲ្យបងប្អូនហើយទីឃើញថាមាសឡើងថ្លៃអញ្ចឹងខ្ញុំលក់ច្រើនជូនបងប្អូនខ្ញុំចំណេញច្រើនអត់ទេ1គីឡូចំណេញ50ទៅ100ដុល្លារទេណាខ្ញុំកាត់វាជាតឡឹងគឺ1តឡឹងអាចចន្លោះពី$3ទៅ$5យ៉ាងច្រើន$10អស់ហើយ1តឡឹងណាយ៉ាងច្រើន$10ទេអញ្ចឹងបើសិនជាបងប្អូនចំណេញខ្ញុំសប្បាយចិត្តណាទិញទៅហើយចំណេញខ្ញុំសប្បាយចិត្តលក់មកវិញបងប្អូនបានលុយចំណេញក៏ខ្ញុំសប្បាយចិត្តដែរខ្ញុំអត់ចាំបាច់អីត្រូវតែបង្ខំបងប្អូនឲ្យទិញនៅតម្លៃនេះពេលថ្លៃទេណាប៉ុន្តែបើសិនជាបងប្អូនយល់ឃើញថាការទិញមាសរបស់បងប្អូននេះវាជួយបង្កើនប្រាក់ចំណេញអញ្ចឹងបងប្អូនត្រូវតែទុកចិត្តណាទុកចិត្តទុកអារម្មណ៍តាំងស្មារតីកុំស្លន់ស្លោខ្ញុំជំរាបជារឿយៗថាកុំស្លន់ស្លោមាសឡើងខ្លាំងប៉ុណ្ណាក៏នៅមានចន្លោះពេលចុះដែរណាមាសឡើងខ្លាំងប៉ុណ្ណាក៏ឡើងមានចន្លោះចុះដែរហើយមាសចុះខ្លាំងប៉ុណ្ណាវាគង់តែនឹងបកឡើងមកថ្លៃវិញដដែលហើយថ្លៃលើសមុនទៀតណាថ្លៃលើសមុនទៀតខ្ញុំពេញចិត្តនឹងគ្រប់គ្រងនៅមតិរបស់អ្នកមេចាអរគុណច្រើន
អាចធ្វើតាមក៏បានឬមិនធ្វើតាមស្រេចតែចិត្តបងប្អូនណាស្អីលើចិត្តបងប្អូនទេហើយពាក់ព័ន្ធជាមួយការទិញលក់បញ្ចឹងដែរយើងធ្វើវាដើម្បីជាបទពិសោធន៍ណាដើម្បីជាបទពិសោធន៍ឧទាហរណ៍បងប្អូនទិញនៅតម្លៃថ្លៃនឹងមួយហើយស្រាប់តែវាចុះមកវិញខាតយើងគិតថាខាតតែយើងអត់បានលក់អីអាហ្នឹងយើងរៀនពីវាថាក្នុងស្ថានភាពបែបហ្នឹងយើងត្រូវធ្វើម៉េចយើងត្រូវសម្រេចចិត្តបែបម៉េចបងប្អូនស្លន់ស្លោសម្រាប់ចិត្តទៅលក់គឺច្បាស់ណាស់តែ 100% គឺខាតហើយប៉ុន្តែនៅពេលដែលយើងពង្រឹងស្មារតីយើងឲ្យរឹងសងយើងតាំងចំហថាគោលដៅរបស់យើងពេលទិញហ្នឹងយើងគិតថាទុករយៈពេលវែងហេតុអីទៅទិញមិនសមថ្ងៃនេះចុះថ្លៃយើងឆាប់ភ័យហើយយកតន់លក់ទេណាតន់លក់ទេអញ្ចឹងឆ្លងកាត់បទពិសោធន៍ពីមួយទៅមួយវាតែតែជាមេរៀនសម្រាប់យើងទាំងអស់គ្នាណាតែតែជាមេរៀនរបស់យើងទាំងអស់គ្នាជាក់ស្ដែងណាខ្ញុំជួបអតិថិជនច្រើនប្រភេទជួបអតិថិជនដែលមានអត្តចរិតច្រើនយ៉ាងហើយពីមួយរឿងទៅមួយរឿងខ្ញុំតែរៀនពីវាណាជាក់ស្ដែងបងប្អូនទាំងអស់គ្នាខ្ញុំនិយាយមិនចំពោះអ្នកណាខ្ញុំនិយាយមិនបង្ហាញឈ្មោះអ្នកណាទេក៏ប៉ុន្តែបទពិសោធន៍ដែលខ្ញុំទទួលជាក់ស្ដែងណាភ្ញៀវកក់ខាងឆេងយកនៅថ្ងៃតម្លៃថ្លៃ424គ្រាន់តែហាងឆេងចុះពុកគាត់ថយមកខាងសែលថាគាត់លែងយកវិញហើយនេះហ្នឹងអញ្ចឹងមេរៀនមួយហ្នឹងបរិញ្ញាយើងបានណាបរិញ្ញាយើងបានថាមនុស្សមិនគួរឲ្យຕົកចិត្តទេលុយអាចធ្វើឲ្យមនុស្សផ្លាស់ប្ដូរអត្តចរិតខ្លួនឯងណាលុយធ្វើឲ្យមនុស្សផ្លាស់ប្ដូរអត្តចរិតខ្លួនឯងទាំងដែលការសន្យាទាំងដែលការកក់លុយទាំងដែលមានវិក័យប័ត្រត្រឹមត្រូវហើយនៅតែអូអត់លឺសំឡេងទេអូខ្ញុំឆែកមកកូនខ្ញុំសិនណាគាត់តែដាក់ម៉ៃឲ្យខ្ញុំប្រហែលជាម៉ៃអត់លឺដឹងសុំម្ដងទៀតមើលលឺអីអ្នកទាំងអស់គ្នាលឺអីអូនលឺអីអូជួយខមមិនម្នាក់ម៉ាត់មកថាលឺអត់បើលឺខ្ញុំនឹងបន្តទៅទៀតបើអត់លឺទេយើងរកដំណោះស្រាយទិញហាងគេលក់ហាងបងបានអត់បានតែអូនសម្លាញ់បាននេះសម្រាប់កញ្ចប់នេះទៅគ្រឿងពីហាងគេមកខ្ញុំមកលក់ឲ្យខ្ញុំវិញណាម្នាក់អ្នកលក់ម្នាក់45000ម្នាក់លក់សតបាន45000ព្រោះគាត់ទិញទៅពេលទូថ្លៃគាត់ទិញតាំងពី300ស្ដើង200ជាងអីចឹងណាហើយនៅពេលដែលគាត់លក់ថ្ងៃមិញនេះបាន400គ្រឿងខ្លះ400គ្រឿងខ្លះ390អីចឹងទៅគ្រឿងទិញកន្លែងគេក៏ប៉ុន្តែខ្ញុំយកមកឆែកទឹកឃើញទឹកល្អគឺឲ្យគាត់ល្អតាមនឹងចាគឺឲ្យតាមនឹងចាក់ស្ដែងចឹងណាអញ្ចឹងលឺធម្មតាមែនទេបើលឺធម្មតាមានថាមកពីខាងអូនទេមិនមកពីខាងបងទេណោះអញ្ចឹងយើងបន្តទៅទៀតណោះអញ្ចឹងពាក់ព័ន្ធជាមួយការផ្លាស់ប្ដូរអត្តចរិតផ្លាស់ប្ដូរអីហ្នឹងគឺសិតតែជារឿងមកពីលុយទាំងអស់នៅពេលដែលគាត់ទិញតម្លៃ424ហើយតម្លៃចុះមកវិញនៅតែ411គាត់ចាប់ផ្ដើមស្លន់ស្លោរឿងអីគាត់ធ្វើចេញដែរណាគាត់មក cancel អត់យកមាសអត់យកអីវិញចឹងសុំមិនទិញវិញប៉ុន្តែយើងបានកក់គ្នាហើយហើយខ្ញុំចង់ជំរាបបងប្អូនទាំងអស់គ្នាថាអ្នកលក់មាសមួយគឺរក្សាពាក្យសម្ដីណារក្សាពាក្យសម្ដីនឹងអ្នកលក់មាសដែលឈរជើងបាន10 20ឆ្នាំគឺសិតតែជាអ្នកដែលរក្សាពាក្យសម្ដីបងប្អូនទាំងអស់គ្នាខ្ញុំចង់ជំរាបថាចេះខលទូរស័ព្ទទិញមាស10គីឡូភ្លាមដាក់ទូរស័ព្ទចុះអត់កក់លុយអត់អីណាគ្រាន់តែប្រាប់ថាខ្ញុំនឹងទិញ10គីឡូទិញហើយ1គីឡូចុះ10000ដុល្លារដាច់ខាតតែយើងត្រូវទៅយកដែរអត់អាច cancel ថាអូខ្ញុំយកតែ2ខ្ញុំយកតែ3វិញបានទេបានទេមិនទាន់សូម្បីតែកក់លុយបើសិនជាយើងមនុស្សដែលរក្សាសម្ដីបានគេរកស៊ីមួយយើងបានណាខលទូរស័ព្ទតែកំងមានពីស្រុកក្រៅមកមិនដូចនៅស្រុកខ្មែរយើងទិញលក់បែបងាយស្រួលអីអញ្ចឹងទេកំងពីស្រុកគេមកគឺ1122ណា1122ហើយសម្រាប់អញ្ចឹងខ្ញុំសុំចិត្តបងប្អូនទាំងអស់គ្នាឲ្យស្មោះត្រង់មួយខ្លួនឯងណាឲ្យមកស្មោះត្រង់មួយខ្លួនឯងមេរៀនមួយហ្នឹងខ្ញុំទទួលបានច្រើនពីអតិថិជននៅពេលដែលគាត់កក់តម្លៃធូរថ្លៃខ្ញុំឧទាហរណ៍ថាគាត់កក់តម្លៃ400ចុះយើងអត់ទាន់ចេញពីខែបាត់យើងអត់ទាន់បានទទួលការកក់របស់គាត់ហ្នឹងទេព្រោះដោយសាររវល់ក្នុងការតបឆាតអញ្ចឹងណាបានតបឆាតបានអីគាត់គ្រាន់តែឆាតមកថាខ្ញុំចង់កក់មាសបងមួយតម្លឹងតម្លៃ4000អញ្ចឹងចុះឧទាហរណ៍ស្អែកឡើង4240គាត់ជំរិតទាយកដល់តាបានទាយកមាសនឹងដល់តាបានថាគាត់កក់ហើយទាំងតែយើងអត់បានឆ្លើយទាំងតែយើងអត់បានចេញពីកាយបាត់ទទួលការកក់របស់គាត់ណាប៉ុន្តែតិចតួចអត់បញ្ហាទេគ្រាន់តែថាអាហ្នឹងវាជាមេរៀនមួយដែលយើងត្រូវតែស្វែងយល់ពីអត្តចរិតរបស់មនុស្សអញ្ចឹងណាហើយនៅពេលដែលគាត់កក់តម្លៃថ្លៃយើងចេញពីកាយបាត់អីហើយអស់ឲ្យទទួលការកក់ហើយពេលនេះចុះវិញគាត់មកជា cancel អាហ្នឹងដែលខ្ញុំចង់ជម្រាបថាភាពស្មោះត្រង់របស់មនុស្សបងប្អូនទាំងអស់គ្នាភាពស្មោះត្រង់របស់មនុស្សយើងអញ្ចឹងអានេះមេរៀនមួយហ្នឹងខ្ញុំនឹងជម្រាបជូនបងប្អូនទាំងអស់គ្នាទាំងម្ចាស់ខ្លួនដែលគាត់ធ្វើទង្វើមួយនេះផងដែរណាសូមឲ្យមេរៀនមួយនេះទុកជាបទពិសោធន៍សម្រាប់ជីវិតរបស់អូនទាំងអស់គ្នាដែលធ្វើសកម្មភាពមួយនេះចេញមកព្រោះថាមនុស្សយើងសំខាន់បំផុតគឺភាពស្មោះត្រង់ហើយមុននឹងស្មោះត្រង់មួយអ្នកដទៃត្រឹមតែស្មោះត្រង់មួយខ្លួនឯងសិនទៅបានហើយសួរថាយើងស្មោះត្រង់មួយខ្លួនឯងហើយឬនៅក្បត់ថាមិនបាន100%តែយើងក៏ត្រូវតែបដិញ្ញាថាយើងស្មោះត្រង់មួយខ្លួនឯងឲ្យបាន80ទៅ90%ដែរព្រោះរឿងខ្លះយើងសន្យាមួយខ្លួនឯងយើងក៏អាចធ្វើបានដែរឧទាហរណ៍ថាសន្យាថាទៅហាត់ប្រាណយើងអត់ស្មោះមួយខ្លួនឯងស្អែកថាទៅហាត់ប្រាណផ្ដល់រង្វាន់ឲ្យខ្លួនឯងជាការហាត់ប្រាណតែជាក់ស្ដែងស្អែកឡើងយើងអត់បានទៅហាត់ប្រាណអាហ្នឹងចាត់ទុកថាភាពមិនស្មោះត្រង់សម្រាប់ខ្លួនឯងមួយឯងប៉ុន្តែអាភាពមិនស្មោះត្រង់មួយខ្លួនឯងហ្នឹងវាមិនសូវជាធ្ងន់ហ្មងណាមិនស្មោះត្រង់មួយខ្លួនឯងហើយមិនស្មោះត្រង់មួយអ្នកដទៃទៀតអាហ្នឹងធ្វើឲ្យជីវិតយើងហ្នឹងគឺអាប់អួរឲ្យបងប្អូនទាំងអស់គ្នាណាសន្យានឹងខ្លួនឯងថានឹងទិញមាននៅក្នុងតម្លៃប៉ុណ្ណឹងមានកិច្ចសន្យាមានវិក័យប័ត្រត្រឹមត្រូវហើយបែរជាក្បត់នឹងឧត្តមគតិខ្លួនឯងក្បត់នឹងខ្លួនឯងនៅពេលដែលតម្លៃនេះចុះថោកដាច់ចិត្តថាឆាតមកប្រាប់ឬខលមកប្រាប់ថាអត់ទិញវិញអាហ្នឹងមេរៀនមួយហ្នឹងអ្នកដែលគាត់ធ្វើទង្វើមួយហ្នឹងជួយយកទៅពិចារណាឡើងវិញណាជួយពិចារណាឡើងវិញគេហៅថាចេះឯងឲ្យក្រែងចេះគេណាចេះឯងឲ្យក្រែងចេះគេពីចាស់លោកពោលមកណាចេះឯងឲ្យក្រែងចេះគេធ្វើមិនឲ្យមានភាពស្មោះត្រង់មួយខ្លួនឯងសម្ដីមួយម៉ាត់ដែលយើងខ្ជាក់ទៅហើយយើងអត់អាចទៅលិតមកវិញទេខ្ជាក់ដល់ដីហើយអាចទៅលិតមកវិញបានទេណាបងប្អូនទាំងអស់គ្នាការទិញមាសមិនមែនជាការស្ទាក់ស្ទើរឡើយវាជារូបិយវត្ថុដែលតែងតែមានតម្លៃហើយវាជាការវិនិយោគដ៏ច្បាស់លាស់មួយសម្រាប់ការរក្សាទុកអូនប្រហែលជាជំនាញហើយទៅខមមិនល្អខ្ញុំធ្លាប់កក់ហាងឆេងហើយដល់ថ្ងៃបន្តហាងឆេងចុះខ្ញុំសុខចិត្តទៅយកពីព្រឹកកុំឲ្យឃើញហាងឆេងថ្មីតាន់ហើយអូនបើឃើញហាងឆេងថ្មីក៏អត់អីដែរឃើញហាងឆេងថ្មីអញ្ចឹងតែខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាពង្រឹងស្មារតីកុំស្លន់ស្លោបងប្អូនចាំទេមុនពេលត្រាំជាប់ឆ្នោតមាសហក់ឡើងណាគ្រាន់តែត្រាំជាប់ឆ្នោតពុកមាសចុះថ្លៃវហើយអ្នកទិញមុនពេលត្រាំជាប់ឆ្នោតនៅតម្លៃថ្លៃហ្នឹងគាត់ក៏មិនស្លន់ស្លោលក់នៅពេលតម្លៃចុះថោកនេះអញ្ចឹងបើសិនជាយើងទុកចិត្តបានយើងតាំងស្មារតីយើងឲ្យបានរឹងមាំខ្ញុំនិយាយទៀតបងប្អូនទាំងអស់គ្នាយើងទិញទុករយៈពេលវែងព្រោះលុយហ្នឹងគឺជាលុយសន្សំរបស់យើងទេអញ្ចឹងយើងកុំប្រញាប់មកលក់អីទិញសន្សំមកលក់ថ្ងៃនេះធ្វើអីហើយនិយាយតែថាយើងអត់ទាន់លក់អត់ទាន់ខាតលុយទេបងប្អូនកាន់ទុកបន្តិចទៀតទៅណាកាន់ទុកបន្តិចទៀតទៅខ្ញុំខ្ជិលណាស់ទៅផ្ទាល់ហ្មងបានជួបអ្នកលក់សុបាយត្រូវហើយមកជួបផ្ទាល់មកតម្លៃហាងឆេងហ្មងក៏បានដែរទិញភ្លាមបានភ្លាមហ្មង
ប៉ុន្តែបងប្អូនខ្លះគាត់រៀងមានអារម្មណ៍ថាស្លន់ស្លោនៅពេលដែលតម្លៃហាងឆេងមានឡើងទួនហ្នឹងគឺគាត់ចាប់បានភ័យហើយភ័យថាវានឹងបន្តឡើងខ្លាំងទៀតគាត់ក៏ប្រញាប់មកទិញឲ្យឬក៏ប្រញាប់ខលមកកក់ឲ្យខ្លាចឡើងទៅទៀតហើយវាគឺអញ្ចឹងឯងអត្តចរិតរបស់វាគឺអញ្ចឹងឯងបើបានឡើងហើយឡើងស្ទើរឲ្យយើងនឹងមិនជឿថាវានឹងចុះវិញគឺឡើងសឹកហ្មងតែបើបានចុះហើយចុះសឹកធ្វើឲ្យយើងជឿថាវាច្បាស់ជាចុះដាច់ទទួលទៅដល់ណាទៅដល់ណីអញ្ចឹងណាប៉ុន្តែហើយវានឹងឡើងមកវិញហើយពេលចុះខ្លាំងហើយវានឹងឡើងមកវិញហើយពេលដែលឡើងខ្លាំងវាត្រូវតែមាន space សម្រាប់ចុះមកវិញខ្លះដែរអញ្ចឹងសម្រាប់អ្នកមានលុយសន្សំមានលុយចង់ទិញអីហ្នឹងខ្ញុំតែផ្ដល់ជាគំនិតផ្ដល់ជាយោបល់ជូនបងប្អូនទាំងអស់គ្នាខ្ញុំអត់ចង់បងប្អូនទាំងអស់គ្នាខាតទេដែលខ្ញុំខំ live ដែលខ្ញុំខំមកជំរាបជូនពាក់ព័ន្ធជាមួយបទពិសោធន៍អីហ្នឹងវាអត់បានអីមកខ្ញុំទេវាបានលុយចំណេញទៅបងប្អូនទាំងអស់គ្នាបងប្អូនគឺជាប្រជាជនខ្មែរជនរួមជាតិរបស់ខ្ញុំណាកាលណាបងប្អូនចំណេញលុយចំណេញពីការចែកម្លែករបស់ខ្ញុំក៏សប្បាយចិត្តបងប្អូនមានតែពីអរគុណថាបានស្ដាប់សម្ដីជជែកហើយក៏ធ្វើឲ្យខ្ញុំចំណេញមាសធ្វើឲ្យខ្ញុំកើនលុយតែប៉ុណ្្នឹងគឺខ្ញុំសប្បាយចិត្តបានហើយណាក៏ហើយត្រូវតែយកទោះឡើងពោះក៏យកដែរបងយកថ្ងៃមិញហើយចាអរគុណច្រើនអាដាមអរគុណច្រើនហ្នឹងហើយសិតតាអ្នកដែលមានភាពស្មោះត្រង់ជាមួយខ្លួនឯងណាយើងក៏ថាទិញហើយតម្លៃចុះប៉ុណ្ណាក៏យើងនៅតែរក្សាសម្ដីរបស់យើងដែរហ្នឹងហើយដែលខ្ញុំចង់ជម្រាបបងប្អូនទាំងអស់គ្នាក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់យើងសំខាន់បំផុតគឺភាពស្មោះត្រង់ហ្នឹងហើយមិនបាច់តន់និយាយថាតែស្មោះត្រង់ជាមួយអ្នកដទៃទេស្មោះត្រង់ជាមួយខ្លួនឯងសិនស្មោះត្រង់ជាមួយការសម្រេចចិត្តរបស់ខ្លួនឯងសិនណាបើយើងសម្រេចចិត្តថាទិញហើយហេតុអីយើងមកបដូរខ្លះថាមិនទិញវិញណាយើងគិតតែប៉ុណ្្នឹងបានហើយតម្រាំតែយើងទៅសន្យាជាមួយនឹងអ្នកដទៃហើយថាយើងទិញទៀតនេះវាពីរតង់ហើយក្បត់មួយខ្លួនឯងមួយក្បត់មួយអ្នកដទៃមួយអញ្ចឹងយកអាបទពិសោធន៍មួយហ្នឹងបើសិនជាអ្នកទាំងអស់គ្នានៅក្នុង line ហ្នឹងធ្លាប់មានបទពិសោធន៍ក្បត់នឹងខ្លួនឯងក្បត់នឹងអ្នកដទៃយកវាធ្វើជាមេរៀនអាចកើតឡើងម្ដងពីរដងមិនមែនថាមិនកើតឡើងក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងតែតែមានកំហុសឆ្គងហើយតែតែមានកំហុសឆ្គងហើយមិនអាចថាអត់មានទេក៏ប៉ុន្តែអាមេរៀនមួយហ្នឹងធ្វើឲ្យយើងកែប្រែអត្តចរិតធ្វើឲ្យយើងដឹងពីកំហុសខ្លួនឯងយើងផ្លាស់ប្ដូរអត្តចរិតខ្លួនឯងផ្លាស់ប្ដូរការសម្រេចចិត្តខ្លួនឯងផ្លាស់ប្ដូរអ្វីដែលជាសកម្មភាពមិនល្អហ្នឹងមកជាល្អវិញមកណាព្រោះអ្នកណាក៏ខុសដែរអ្នកណាក៏ខុសដែរមិនអាចថាត្រូវ 100% ទេប៉ុន្តែបទពិសោធន៍មួយសកម្មភាពដែលយើងជួបរឿងរ៉ាវដែលយើងបានប្រទះសូមឲ្យវាជាមេរៀនដែលអាចធ្វើឲ្យជីវិតយើងនឹងកែប្រែពីអាក្រក់មកល្អការរស់នៅប្រចាំថ្ងៃសំខាន់ណាស់ភាពស្មោះត្រង់នេះឯងហើយការរក្សាសម្ដីនេះគឺសំខាន់យើងចង់រកស៊ីក៏ដោយយើងធ្វើជាម្ដាយរបស់កូនក៏ដោយតែសិនជាយើងក្បត់សន្យាមួយកូនយើងតែងតែមិនគោរពពាក្យសន្យាមួយកូនក៏យើងមិនមែនជាម្ដាយដែលជាគំរូល្អរបស់កូនដែរកូននឹងខ្លាចទៅជាកូនដែលចូលចិត្តពាក្យកុហកភូតផលចូលចិត្តកុហកភូតផលអត់អាលហើយថ្ងៃក្រោយអ្នកដែលពិបាកគឺយើងជាម្ដាយនឹងឯងណាអញ្ចឹងអ្វីដែលជាគំរូល្អអ្វីដែលជាគំរូល្អយើងធ្វើសម្រាប់ឲ្យផ្ដល់ឲ្យដល់ក្រុមគ្រួសារយើងផ្ដល់ឲ្យដល់កូនយើងសូមអរគុណបងដែលបានចែករំលែកអរគុណច្រើនចាអរគុណច្រើនអរគុណទាំងអស់គ្នាដូចគ្នាណាអរគុណច្រើននៅតាមខេត្តក៏ទិញបានដែរក៏ប៉ុន្តែលោកតាខាងអូនមានឡានតាក់ស៊ីឬក៏មានអ្នកមកយកអញ្ចឹងណាព្រោះយើងអត់ផ្ញើទេរបស់មានតម្លៃចឹងអត់ផ្ញើតាមក្រុមហ៊ុនអត់ផ្ញើតាមអីប្រទេសទេណាលោកតាតែមានឡានដែលទុកចិត្តហើយនឹងបងប្អូនដែលយើងជឿជាក់គាត់មកទទួលយកមកអរគុណអ្នកមីងដែលចែករំលែកនៅយោបល់ល្អចាអរគុណច្រើនចែកជូនអីបានក៏ជូនតែប៉ុណ្្នឹងទៅណាជូនប៉ុណ្្នឹងទៅអត់មានអីជូនបងប្អូនទេជូនមាសជូនលុយបងប្អូនក៏មិនយកដែរហើយការជូនបែបហ្នឹងវាមិនមានតម្លៃស្មើនឹងការជូននៅបទពិសោធន៍មេរៀនជីវិតទេណាខ្ញុំទិញវាសន្សំហើយវេលុយរួចហើយតាំងពីថ្ងៃតែអត់មានអ្នកតបសោះអត់អីអូនឲ្យតែអូនវេលុយមកហើយយើងអូខេហើយព្រោះអ្នកដែលច្បាស់លាស់អ្នកដែលច្បាស់លាស់គឺគាត់ទិញហើយគាត់ផ្ញើតារាងតម្លៃហ្នឹងមកគឺគាត់វេលុយមកហើយស្រេចណាបើជាអតិថិជនប្រចាំទៀតគឺអត់បញ្ហាទេឲ្យតែវេលុយមកហើយក្រុមការងារគាត់ឆែកមើលអូខេនឹងដកមាសទុកឲ្យអូនហើយពេលដែលអូនមកយកគឺបានណាអត់បញ្ហាទេពិបាកតែអ្នកដែលគាត់សួរឲ្យចោលគាត់តក់ឲ្យចោលទេណាអត់បញ្ហាទេឈុតសៃកហើយនឹងកបលនៅពាក់អ្នកដឹងតម្លៃប៉ុន្មានទេយកមកពាក់នេះកបលនេះប្រហែលជា200ជាងសៃកនេះប្រហែលជា500ជាងហ្នឹងឯងសកលអីដូចជាមិនប្រហែលប៉ុណ្ណឹងសកលជា3ជាងហើយជា600មិន500ទេមិនអញ្ចឹងខ្ញុំសូមជម្រាបជូនបងប្អូនភាសាទៀតពាក់ព័ន្ធទៅនឹងភាពស្មោះត្រង់ហ្នឹងរឿងរ៉ាវនៃអ្នកលក់គឺមានច្រើនជាអនាគតការច្រើនណាស់ជួបភ្ញៀវគ្រប់យ៉ាងទាំងអស់ក៏ប៉ុន្តែភាពអត់ធ្មត់របស់យើងគឺខ្លាំងយើងមានការអត់ធ្មត់ហើយយើងមានក្រមសីលធម៌ក្នុងការឆ្លើយតបទៅនឹងអតិថិជនណាប៉ុន្តែអីយើងបានដោះស្រាយអស់ហើយគ្រាន់តែថាខ្ញុំមកនិយាយនេះមិនមែនមកលើកពីអ្នកណាម្នាក់ទេលើកពីបទពិសោធន៍ដែលយើងបានជួបប្រទេសហើយក៏ចែកម្លែកបទពិសោធន៍ដែលយើងបានជួបនឹងជូនទៅបងប្អូនទាំងអស់គ្នាដើម្បីជាបទពិសោធន៍ទាំងអ្នកលក់ដូចគ្នាទាំងអ្នកដែលជាអតិថិជនដែលទិញអីវ៉ាន់តាមអនឡាញឬទិញអីវ៉ាន់តាមណាក៏ដោយមិនថាយើងទិញកាអាមិនថាយើងទិញមាសឬក៏ទិញអីទេបើសិនជាយើងសម្រេចចិត្តទិញហើយនៅរក្សាសម្ដីរបស់យើងឲ្យបានល្អណាកុំធ្វើបាបអ្នកលក់កុំធ្វើបាបអ្នកលក់គ្នាក៏មានពេលវេលាផ្ទាល់ខ្លួនអ្នកលក់ក៏មានបេះដូងក៏មានបេះដូងដូចគ្នាណាបងអូនជាថៅកែល្អអត់ចេះឆ្មាំឆ្មៃជាមួយគ្នាចាអរគុណច្រើនបងសារ៉ាត់អរគុណបងមាសថ្ងៃមិញនេះបាត់ហាង411តែឥឡូវនេះឃើញថាបន្តធ្លាក់តិចទៀតណាបន្តធ្លាក់តិចទៀតហើយយើងចាំមើលថាតើនៅថ្ងៃស្អែកវានៅតែបន្តប៉ុណ្ណឹងឬក៏អាចឡើងមកវិញអញ្ចឹងយើងរងចាំមើលសិនយើងរងចាំមើលសិនថាតើថ្ងៃស្អែកហ្នឹងតម្លៃយ៉ាងឆេងឡើងមកវិញឬក៏អត់ទេព្រោះជួនកាលយកអញ្ចឹងចុះស្អែកហ្នឹងឡើងមកវិញគឺថាបានដែរណាក៏អាចថាបានដែរអញ្ចឹងយើងរងចាំមើលទាំងអស់គ្នាក៏ប៉ុន្តែចុះក៏ដោយឡើងក៏ដោយមិនបញ្ហាទេអ្នកដែលគាត់រងចាំទិញគាត់ទិញអាពីចុះហ្នឹងទៅល្អហើយអ្នកដែលទិញរួចហើយហ្នឹងគឺបន្តរងចាំទៀតណារងចាំវាឲ្យឡើងវិញអត់បញ្ហាទេវានឹងឡើងបងប្អូនកុំបារម្ភតាំងស្មារតីតាំងអារម្មណ៍ឲ្យបានល្អណាគេឲ្យលក់ស្រួលកុំឲ្យទិញមាសទៅហើយពិបាកចិត្តអូបើអញ្ចឹងកុំទិញលើកក្រោយបារម្ភយើងអត់នឹងអញ្ចឹងកុំទិញបងប្អូនទិញមាសមួយដុំយកទៅទុកនៅផ្ទះទិញមាសមួយដុំយកទៅទុកនៅផ្ទះហើយបងប្អូនកុំមើលហាងឆេងពេលយកគេឯងមាសមើលមាសយកស្រីសួស្ដីមាសគឺជាវត្ថុមង្គលណាមាសគឺជាវត្ថុមង្គលតម្រាំតែបងប្អូនយកលុយទៅដាក់ធនាគារតម្រាំតែបានការប្រាក់មួយឆ្នាំបងប្អូនដកលុយមកមុនក៏អត់បានដែរបងប្អូនកាន់តែលេខទេកាន់តែលេខទេត្រូវទេកាន់តែกระดาษមកស្លាកទេហើយអត់បារម្ភអត់ភ័យហើយហេតុអីយើងទិញមាសម្ដុំយកមកទុកនៅផ្ទះទាំងតែកាន់បានប៉ះបានមើលឃើញរាល់ថ្ងៃហើយបែរជាពិបាកចិត្តវិញនេះថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យគឺលក់7ថ្ងៃក្នុងមួយអាទិត្យ8ម៉ោងក្នុងមួយថ្ងៃចាប់ពីម៉ោង8ព្រឹកដល់ម៉ោង6ល្ងាច10ម៉ោងសំទុះ10ម៉ោងណាអញ្ចឹងកុំឲ្យមានបញ្ហាផ្លូវចិត្តកុំឲ្យមានសម្ពាធដោយសារការទិញមាសនឹងទៅទុកនៅផ្ទះណាបងប្អូនទាំងអស់គ្នាហើយបើយើងមានបទពិសោធន៍ថាអត់ទិញសោះទិញលើកទី1បុកទ្រូងស្លន់ស្លោអារម្មណ៍មិនដឹងណគេមិនលក់ឈប់ទិញទៀតណាបងប្អូនឈប់ទិញទៀតទិញហើយដល់ពេលចំណេញលក់វិញទៅឈប់ទិញទៀតបើយើងធ្វើចិត្តអត់បានទេកុំទិញទៀតកុំឲ្យបុកទ្រូងកុំឲ្យញាត់ទ្រូងដោយសាររឿងទិញមាសហ្នឹងតែខ្ញុំអត់មានអារម្មណ៍ថាបងប្អូនខាតទេព្រោះដោយសារមាសចុះមែនតែយកអត់លក់ទេយកអត់បានលក់មាសហ្នឹងទេអញ្ចឹងអត់ទាន់ខាតទេ
viên đừng làm bởi chả sai nhưng mơ cả ta sẽ tại bị phốt lô chả sai nè vậy bên đây để thôi biết cho khang thì anh bên thôi biết cho khang thìปัญหาเศรษฐกิจปัญหาสังคมแบบกันสังคมแบบยังรัสเซียเนี่ยอ้อยกลายห้าวอยู่การดักปนหรือยังแบบเต้มหาอำนาจทงนั่งที่เศร้าปัญหาวิบัติเศรษฐกิจตู้จ้างไปพบโลกกับปุ้งกับไปชมเหมือนไปชมแต่มาประเทศไปชมตู้จ้างไปพบโลกกันดองจังทำไรนี่คืออาจจะถาวตีทำไรร้อยปีเหมือนไงแต่เหมือนไง